អព្ភវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដេជោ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 គាំទ្រ 100% មានការទូងកោមានអត់កំជ្រួចប្រមួយជីវិតខ្ញុំហើយមិនដែលបានជួបប្រទេសព្រែកជីកចឹងទេឲ្យកម្ពុជាមានច្រកដើម្បីដកដង្ហើមខ្លួនឯងពង្រឹងសេដ្ឋកិច្ចយើងតាមរយៈការកសាងនៅព្រែកជីកហ្វូណតចឹងសម័យដេជោខ្មែរធ្វើបានសម័យចាប់ដៃក៏ខ្វែងសេបាដែរថ្ងៃ5សីហាចំណាប្រវត្តិសាស្ត្រកំណត់ប្រកាសជីកស្ដារព្រះចាំផ្លាស់មុខមាត់ថ្មីហ្វូណនដេជោដេជះបារមីសំដាញ់មហាពវធិបតីមរដងសក្តិលើដីដូនតាក្រុងកែបភ្នំពេញវិញដោយចិត្តស្នេហ៍ព្រៃខ្មែរដីខ្មែរឆ្លងកាត់ភូមិស្រែដល់ផែជលសារផ្លូវទឹកផ្ទាល់ខ្លួនសាងជូនខេមរាក្រុងរឿសុខសានខ្សែមខ្សានសិទ្ធិកាសមធិងទធ្យាថ្លៃថ្លានិមិត្តជាតិខ្មែរសាទរគំត្រពេកក្រៃបន្តស្នាដៃចាក់គង់វិស័យជាងជ័យធំពិតជាតិរួចរាល់ជាតិស្គាល់រំរិតទឹកជាប្រភពជីវិតដែនដីពិសិដ្ឋដួងចិត្តមិត្តភ្ញាទំនិញចេញចូលចំណូលទូទាត់ទាំងរៀងទាំងរត់មូលអង្គភិវឌ្ឍធំធាត់រួមគ្នាវិនិយោគកើតកើនកំណើនការងារដោយដងជលមៀងខ្សែទេសាងធានាសេដ្ឋកិច្ចពំពៀមៀងគីឯកខ្ញុំមិននិយាយចំនួនសុចន្ទថនតើទទួលបន្ទុកដឹកនាំគម្រោងនេះសិក្សាគម្រោងនេះរហូតដល់មានការអនុវត្តទីក្រដាក់រំដីសម័យហ្វូណនរីចម្រើនល្អណាស់ដោយសារការដឹកជញ្ជូនតាមផ្លូវទឹកទៅនៅបរទេសក៏ប៉ុន្តែតាមការស្រាវជ្រាវរបស់សាស្ត្រាចារ្យអ្នកបច្ចេកទេសប្រាំងគេជីកដីគេកាប់ដីមើលទៅថាយើងបានបោះបង់ប្រជាជាតិនេះរវាងសតវត្សទី5ដូចចឹងប្រជាជាតិគឺមិនមែនកម្ពុជាជីកប្រេក180គីឡូម៉ែត្រទេគឺបំរីងទៅឲ្យបាន100ម៉ែត្រប្រេកដែលមានស្រាប់ដែលប្រើប្រាស់រាប់ពាន់ឆ្នាំទៅហើយចឹងសម័យដៃជោខ្មែរធ្វើបានសម័យចាប់ដៃក៏ស្បែកសម្បាដែរតស្នាដៃចាក់គង់វិស័យជាងជ័យធំពិតព្រែកជីករួចរាល់ជាតិស្គាល់រំរិតទឹកជាប្រភពជីវិតដែនដីពិសិដ្ឋដួងចិត្តមិត្តគ្នា
ញចូលចំណូលទូទាត់ទាំងរៀងទាំងរត់មូលអង្គពីវត្តធំធាត់រួមគ្នាវិនិយោគកើតកើនកំណើនការងារដោយដងជលមៀងសេដ្ឋសង្ឃធានាសេដ្ឋកិច្ចកំពីមៀងទីឯករាជ្យ